សម្រាប់មុខម្ហូបមួយមុខនេះដែរគឺធានាថាញ៉ាំបាយអស់ពីឆ្នាំងដោយមិនដឹងខ្លួនតែម្ដងជំរាបសួរក៏ដូចជាសួស្ដីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម YouTube និង Facebook ជាទីគោរពថ្លៃរាប់អានពលខ្ញុំជួបជាមួយខ្ញុំបាទសាជាថ្មីម្ដងទៀតហើយតាមរយៈ Channel Page បញ្ញា Official ក្នុងវីដេអូនេះដែរខ្ញុំបាទនឹងបង្ហាញអំពីវិធីផ្សំគ្រឿងធ្វើត្រីបឹងកញ្ឆែតដើម្បីឲ្យមានរសជាតិឆ្ងាញ់ថាតើត្រីបឹងកញ្ឆែតរបស់ខ្ញុំបាទនេះមានរសជាតិឆ្ងាញ់យ៉ាងណានិងវិធីធ្វើយ៉ាងណាសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមកទស្សនាអំពីវិធីធ្វើនិងវិធីផ្សំគ្រឿងរបស់ខ្ញុំបាទនេះដូចតទៅតែមុននឹងឈានដល់ការផ្សំគ្រឿងគឺខ្ញុំបាទសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Like និង Subscribe ជូន Channel ខ្ញុំបាទម្នាក់មួយផងដើម្បីជាកម្លាំងចិត្តក្នុងការផលិតជាវីដេអូធ្វើជាមុខម្ហូបដើម្បីចែកជូនពុកម៉ែបងប្អូនទស្សនាកម្សាន្តជារៀងរាល់ថ្ងៃផងដែរសម្រាប់គ្រឿងផ្សំគោលនៅក្នុងមុខម្ហូបនេះគឺជាត្រីផ្ទុកនឹងឯងគឺខ្ញុំបាទមានចំនួន2ក្បាលគឺជាប្រភេទត្រីស្រែទេពុកម៉ែបងប្អូនគឺយើងធ្វើការយកសកៃយកស្កាព្រមទាំងពវិនពតាំងគឺយើងធ្វើការស្អាតលាងទឹកឲ្យស្អាតអញ្ចឹងទៅពុកម៉ែបងប្អូនដូចក្នុងវីដេអូខ្ញុំបានបង្ហាញអញ្ចឹងសម្រាប់រសជាតិវិញគឺធានាជូនតែម្ដងសម្រាប់បន្លែខ្ញុំបាទមានជាកញ្ឆែតពុកម៉ែបងប្អូនបើមិនមានកញ្ឆែតគឺយើងមិនមានត្រីបឹងកញ្ឆែតទេហើយសម្រាប់គ្រឿងកាត់ឆ្អាបនោះមានដូចជាស្លឹកក្រូចសើចមើមរំដេងគល់ស្លឹកគ្រៃខ្ទឹមសខ្ទឹមក្រហមម្ទេសឆ្អើរនិងម្សៅរមៀតព្រមទាំងខ្ទិះដូងផងដែរឥឡូវនេះគ្រឿងផ្សំទាំងបានគឺខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូនអស់ហើយជាបន្តសូមអរគុណពុកម៉ែបងប្អូនទាំងគ្នាមកទស្សនាអំពីវិធីផ្សំគ្រឿងរបស់ខ្ញុំបាទវិញម្ដងជំហានដំបូងនៃការផ្សំគ្រឿងគឺយើងធ្វើការប្រលះត្រីផ្ទុករបស់យើងពុកម៉ែបងប្អូនគឺយើងធ្វើការប្រលះដូចក្នុងវីដេអូខ្ញុំបានបង្ហាញអញ្ចឹងបើសិនជាយើងបំពងត្រីរបស់យើងទាំងមូលគឺលក្ខណៈថាមិនងាយឆ្អិនព្រមទាំងមិនស្រួយសពកន្លែងផងដែរគឺយើងធ្វើការប្រលះដូចខ្ញុំបានបង្ហាញក្នុងវីដេអូនេះអញ្ចឹងលក្ខណៈថាត្រីរបស់យើងគឺស្រួយគ្រប់កន្លែងតែម្ដងពុកម៉ែបងប្អូនលក្ខណៈស្រួយដល់ឆ្អឹងតែម្ដងបន្ទាប់ពីយើងប្រលះត្រីរបស់យើងបានចប់សពគ្រប់ហើយពុកម៉ែបងប្អូនគឺយើងយកត្រីរបស់យើងទៅប្រឡាក់ជាមួយនឹងម្សៅស៊ុបបន្តិចគឺយើងមានជាចានពងក្រពើអញ្ចឹងទៅពុកម៉ែបងប្អូនបន្ទាប់មកយើងធ្វើការដាក់ត្រីរបស់យើងចូលរួចហើយយើងធ្វើការចាក់ម្សៅស៊ុបរបស់យើងចូលទៅលើត្រីទៅរួចហើយយើងធ្វើការម៉ាស្សាបន្តិចទៅពុកម៉ែបងប្អូនដើម្បីឲ្យម្សៅស៊ុបរបស់យើងគឺចូលសព្វល្អនៃកលិតគិតកោះរបស់ត្រីនឹងឯងពុកម៉ែបងប្អូនគឺយើងធ្វើបែបនេះគឺត្រីរបស់យើងគឺកាន់តែមានរសជាតិតែម្ដងពុកម៉ែបងប្អូនរួចហើយយើងធ្វើការយកត្រីរបស់យើងទុកមួយលើដើម្បីឲ្យត្រីរបស់យើងគឺចូលជាតិបានល្អហើយបេសកកម្មរបស់យើងជាបន្ទាប់នោះគឺយើងធ្វើការដាក់ដាំខ្លាញ់របស់យើងឲ្យក្តៅទៅពុកម៉ែបងប្អូនបន្ទាប់ខ្លាញ់របស់យើងបានក្តៅមួយសល់ល្មមហើយគឺយើងធ្វើការច្រូចពីលើត្រីរបស់យើងអញ្ចឹងទៅពុកម៉ែបងប្អូនគឺយើងធ្វើការច្រូចដើម្បីឲ្យសាច់ត្រីរបស់យើងគឺរឹងគឺយើងធ្វើការច្រូចបែបនេះជារឿយៗឲ្យសាច់ត្រីរបស់យើងឲ្យទាល់តែរឹងកំព្រឹសតែម្ដងពុកម៉ែបងប្អូនបន្ទាប់ពីសាច់ត្រីរបស់យើងបានរឹងហើយគឺយើងធ្វើការដាក់ត្រីរបស់យើងផ្ដេកតែម្ដងយើងធ្វើបែបនេះគឺសាច់ត្រីរបស់យើងគឺស្រួយគ្រប់កន្លែងតែម្ដងពុកម៉ែបងប្អូនបន្ទាប់ពីយើងដាក់ត្រីរបស់យើងផ្ដេកហើយយើងនៅតែបន្តការស្រោចខ្លាញ់របស់យើងជារឿយៗឲ្យទាល់តែត្រីរបស់យើងគឺបានឆ្អិនល្អតែម្ដងបន្ទាប់ពីសាច់ត្រីរបស់យើងបានឆ្អិនល្អគឺយើងធ្វើការដួសទុកមួយលើដើម្បីឲ្យត្រីរបស់យើងគឺចុះត្រជាក់ព្រមទាំងស្រស់ខ្លាញ់ផងដែរចំណែកត្រីមួយទៀតគឺខ្ញុំបានយកទៅស្ងោរឆ្អិនបន្ទាប់មកខ្ញុំបានធ្វើការបេះយកតែសាច់ទេដើម្បីនឹងផ្សំគ្រឿងនៅពេលក្រោយជំហានដំបូងនៃការផ្សំគ្រឿងយើងធ្វើការបុកគ្រឿងសិនទៅពុកម៉ែបងប្អូនគឺយើងមានជាត្បាល់មួយអញ្ចឹងមករួចហើយយើងធ្វើការដាក់គ្រឿងរបស់យើងចូលតែម្ដងទៅមានដូចជាមើមរំដេងគល់ស្លឹកគ្រៃស្លឹកក្រូចសើចខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្សៅរមៀតផងដែររួចហើយយើងធ្វើការបុកគប់ទៅពុកម៉ែបងប្អូនដូចក្នុងវីដេអូខ្ញុំបានបង្ហាញអញ្ចឹងយើងធ្វើការបុកមួយសន្ទុះទៅគ្រឿងរបស់យើងក៏បានល្អហើយបន្ទាប់ពីឆ្លងកាត់នៃការបុករញាប់ដៃញាប់ជើងទៅឃើញថាគ្រឿងរបស់យើងក៏បានល្អហើយគឺយើងធ្វើការដាក់សាច់ត្រីរបស់យើងចូលតែម្ដងទៅគឺយើងបុកចូលគ្នាតែម្ដងដើម្បីបង្កើនរសជាតិនៃមុខម្ហូបរបស់យើងគឺកាន់តែមានឲ្យជ្រោះតែម្ដងគឺយើងនៅតែបន្តការបុកចុះបុកឡើងបន្តិចទៅពុកម៉ែបងប្អូនលក្ខណៈថាមួយសន្ទុះទៅឃើញថាទាំងគ្រឿងទាំងត្រីគឺសព្វគ្នាបានល្អតែម្ដងគឺយើងបុកឲ្យប្រកាសថាគ្រឿងរបស់យើងគឺល្អិតបានប៉ុណ្ណឹងពុកម៉ែបងប្អូនគឺយើងធ្វើការទុកមួយលើបន្ទាប់មកយើងធ្វើការដាក់ដាំទឹករបស់យើងឲ្យពុះបន្ទាប់មកយើងធ្វើការស្រុះកញ្ឆែតរបស់យើងបន្តិចទៅពុកម៉ែបងប្អូនគឺយើងធ្វើការស្រុះមួយស្លោកកញ្ឆែតរបស់យើងបានហើយសម្រាប់កញ្ឆែតបើសិនជាយើងស្រុះយូរពេកទៅជាស្វិតពេញទេពុកម៉ែបងប្អូនបន្ទាប់មកយើងធ្វើការស្រង់កញ្ឆែតរបស់យើងទុកមួយលើដើម្បីឲ្យចូលត្រជាក់ព្រមទាំងស្រស់ទឹកផងដែររួចហើយក៏ទៀតដែរគឺយើងធ្វើការចាក់ប្រេងឆារបស់យើងចូលមកបន្ទាប់ប្រេងឆារបស់យើងមកក្តៅហើយគឺយើងធ្វើការចាក់នៅម្ទេសឆ្អើរដែលយើងបានច្រាំរួចជាស្រេចគឺយើងធ្វើការរំលីងទៅពុកម៉ែបងប្អូនដើម្បីឲ្យឡើងពណ៌ក្រហមព្រមទាំងមានក្លិនឈ្ងុយបន្ទាប់មកយើងធ្វើការចាក់គ្រឿងរបស់យើងដែលយើងបានបុកបាញ់មិញហ្នឹងគឺយើងធ្វើការយកមករំលីងចូលគ្នាតែម្ដងទៅដើម្បីបង្កើនក្លិនឈ្ងុយហើយបើសិនជាឃើញថារាងគោកពេកគឺពុកម៉ែបងប្អូនធ្វើការថែមទឹកបន្តិចទៅពុកម៉ែបងប្អូនដើម្បីឲ្យគ្រឿងរបស់យើងគឺកាន់តែមានក្លិនឈ្ងុយព្រមទាំងមិនខ្លោចផងដែរបន្ទាប់មកយើងធ្វើការដាក់នៅស្ករសប៊ីចេងម្សៅស៊ុបទឹកត្រីជាមួយនឹងប្រេងខ្យងបន្តិចផងដែរសម្រាប់ប្រេងខ្យងដាក់តិចច្រើនស្អីលើការចូលចិត្តរបស់ពុកម៉ែបងប្អូនទេបើសិនជាពុកម៉ែបងប្អូនត្រូវការរសជាតិដិតគឺដាក់ប្រេងខ្យងរៀងច្រើនតិចទៅពុកម៉ែបងប្អូនធានាថាដិតជាប់មាត់តែម្ដងជំហានបន្ទាប់យើងនៅតែបន្តការឆាចុះឆាឡើងដើម្បីឲ្យគ្រឿងរបស់យើងគឺសព្វគ្នាព្រមទាំងមានក្លិនឈ្ងុយរួចហើយយើងធ្វើការដាក់នៅខ្ទិះដូងរបស់យើងមួយសល់ល្មមទៅគឺគ្រឿងរបស់យើងគឺកាន់តែមានក្លិនឈ្ងុយតែម្ដងពុកម៉ែបងប្អូនគឺយើងធ្វើការឆាត្រឡប់ចុះត្រឡប់ឡើងដើម្បីគ្រឿងរបស់យើងទាំងបានគឺសព្វគ្នារួចហើយគឺយើងធ្វើការទុកមួយរំពុះទៅ
បន្ទាប់ពីឆ្លងកាត់មួយរំពុះទៅឃើញតែគ្រឿងរបស់យើងគឺឡើងទៅជាពណ៌រមៀតចឹងពុកម៉ែបងប្អូនគឺក្រហមឆ្អិនឆ្អៅតែម្ដងរួចហើយគឺយើងយកមកចាក់ពីលើត្រីជាមួយនឹងកញ្ឆែតដែលយើងបានរៀបចំហ្នឹងពុកម៉ែបងប្អូនគឺមើលទៅគឺតំណងគួរចង់ញ៉ាំមែនទែនលក្ខណៈថាឲ្យត្រីរបស់យើងគឺលេងជាមួយនឹងបឹងកញ្ឆែតនឹងឯងពុកម៉ែបងប្អូនបន្ទាប់មកខ្ញុំបាននឹងយកទៅពិសាតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់បានចុច like subscribe សូមកុំភ្លេចធ្វើការចុច like subscribe ជូន channel ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទហើយក៏សូមអធិស្ឋានរកសម្លេងរំខានជាមួយការអធិប្បាយរួមជាមួយវីដេអូរបស់ខ្ញុំបាទទាំងមូលនេះមានការរ៉ាត់រូត្រង់ចំណុចតែមួយសូមពុកម៉ែបងប្អូនទាំងអស់គ្នាអធិស្ឋានខ្ញុំបាទផងសង្ឃឹមថាពុកម៉ែបងប្អូននឹងទាន់នៅអ្វីដែលខ្ញុំបានប្រាប់និងបញ្យល់ក្នុងវីដេអូនេះបើសិនជាមានចំណុចត្រង់ណាមិនច្បាស់ពុកម៉ែបងប្អូនអាចធ្វើការ comment នៅខាងក្រោមបានហើយមុខម្ហូបធ្វើជាត្រីបឹងកញ្ឆែតដែរគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត